បាទខ្ញុំសូមប៉ុណ្ណឹងបាទបាទបាទសូមចេញនេះសូមលោកគឹមតាមពិតរឿងហ្នឹងគឺវាសំខាន់ដែលខ្ញុំបញ្ជាក់ថាសារព័ត៌មានដែលមានស្ថាប័នអង្គភាពត្រឹមត្រូវនេះជាវិជ្ជាជីវៈហ្នឹងបាទមេកៅនេះមានន័យថាជាចាវាជានិពន្ធនយុឬក៏ការរៃនិពន្ធគាត់តែងមើលរាល់អត្ថបទការផ្សាយទាំងអស់មុនផ្សាយបាទគាត់ត្រូវត្រួតពិនិត្យមើលវិបត្តិនៃការរីកចម្រើនសារព័ត៌មានជឿនលឿនបច្ចុប្បន្ននេះគេហៅ Digital Media នេះវាមានគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិត្រង់ថាវាលឿនវារហ័សទាន់ចិត្តហើយប្រជាពលរដ្ឋទូទៅណានាក៏គេចង់ដឹងដែរព័ត៌មានទាន់ហេតុការណ៍ក៏ប៉ុន្តែវិបត្តិធ្ងន់អាធំហ្នឹងគឺត្រង់តែអត់មានអ្នកដែលត្រូវត្រួតពិនិត្យគាត់ភ្លាមភ្លាមហ្នឹងបើគេបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលសារព័ត៌មានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលត្រឹមត្រូវមានវិជ្ជាជីវៈហើយមានក្រមសីលធម៌ទៀតអត់បញ្ហាទេមុននឹងទៅ live ព័ត៌មានអ្វីមួយព្រឹត្តិការណ៍អីក៏ដោយធម្មតាតើគេប្រាប់បណ្ដឹងឧទាហរណ៍ថាមានភ្លើងឆេះផ្ទះមានគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគឺត្រូវមានន័យថាជាសមាជិកគេប្រាប់យើងឬក៏បងប្អូនប្រាប់យើងឬក៏មិត្តភ័ក្តិឬសហការីគេប្រាប់មកអញ្ចឹងនៅយើងមិនមែនថាយើងអត់ដឹងមុនទេសិតតែយើងដឹងអញ្ចឹងពេលដែលយើងរៀបទៅ live ហ្នឹងតាំងពីរៀបចំកាមេរ៉ាទាំងអស់ហ្នឹងគឺយើងដឹងថាផ្សាយពីអីឥឡូវឧទាហរណ៍គ្រោះថ្នាក់ចរាចរណ៍អញ្ចឹងយើងចាំផ្សាយអំពីព្រឹត្តិការណ៍នៃគ្រោះថ្នាក់ចរាចរណ៍យើងត្រូវដឹងខ្លួនឯងថាមិនមែនយើងជាតួអង្គសំខាន់គេចង់មើលយើងទេគេចង់ដឹងពីព្រឹត្តិការណ៍នៃគ្រោះថ្នាក់ចរាចរណ៍នោះទេតែដែលការដែលយើងធ្វើសក្តីរាយការណ៍យើងប្រាប់ពីព្រឹត្តិការណ៍ហ្នឹងវាទៅច្រំដែរដដែលហើយទៅប៉ះដល់សិទ្ធិរបស់ជនរងគ្រោះដល់សាកសីដល់អីអាហ្នឹងដែលយើងត្រូវដឹងពីជីវៈរបស់យើងក្រមសីលធម៌របស់យើងអានេះវាចាំបាច់ដែលយើងកាលពេលដែលយើងឆ្លងកាត់វាអំដងដានអស់គ្រូបរៀនទាំងអស់ហើយខាងក្លឹបអ្នកកសែតកម្ពុជានេះគឺបណ្ដុះបណ្ដាលបន្តរហូតតែវិបត្តិធំគឺត្រង់ដែលមានវគ្គបណ្ដុះបណ្ដាលគាត់អត់មកចូលរៀនគាត់អត់ចូលបាទឥឡូវនេះគឺបារម្ភពីរឿងអ្នកមិនចូលរៀនហើយយើងអញ្ជើញគាត់ថាមកអ្នកសារព័ត៌មានគឺ free ទាំងអស់ក្លឹបអ្នកកសែតកម្ពុជាពេលបើកលើណាក៏យើងថាយើងអត់យកលុយទេតែគាត់មិនមកទៅទៀតវាវិបត្តិរឿងកន្លែងហ្នឹងហើយផ្ទុយទៅវិញអ្នកដែលគេស្រឡាញ់វិជ្ជាជីវៈហ្នឹងគឺថាមនុស្សមកតដាលមុខតដាលមករៀនមកបើកលើណាក៏មកដែរវាពិចារណាអញ្ចឹងបច្ចុប្បន្ន